ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនិងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាចាសណាគូឲ្យស្រឡាញ់ដល់ហើយអាយ៉ាកម្មវិធីខូបកំណត់កូនស្រីពៅខេមរៈសេរីមុនមើលទៅសាមញ្ញមែនតែសប្បាយពេញផ្ទះពិសេសអូនមុនរាជនីចេះ ចាស់ហ្វេនហ្វេនក៏ដូចជាពុកម៉ែបងប្អូនភាគច្រើនច្បាស់ជាស្គាល់ជាក់ជាមិនខានលោកខេមរៈសេរីមុននោះដែលជាតារាចម្រៀងដ៏ល្បីឈ្មោះបោះសម្លេងខ្លាំងម្នាក់ប្រចាំផលិតកម្មរស្មីហងមាសហើយមានបទចម្រៀងមិនតិចទេនៅតែទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់អ្នកគាំទ្ររបស់ខ្លួនមកទល់ពេលនេះ បច្ចុប្បន្នតារាប្រុសរូបនេះកំពុងសាងក្តីសុខនិងសុភមង្គលក្នុងគ្រួសារតូចមួយរបស់ខ្លួនដោយលោកនិងភរិយាមានកូនសរុបទាំងអស់ដល់ទៅ3នាក់ឯណោះដោយកូនប្រុសច្បងមានឈ្មោះខេមរៈមុនស្នេហ៍កូនស្រីទី2មានឈ្មោះខេមរៈស្ត្រីនិងកូនស្រីពៅមានឈ្មោះថនខេមរៈមុនរាជនី ចំណែកនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021លោកខេមរៈសេរីមុននិងភរិយាបានធ្វើកម្មវិធីខូបកំណើតតូចមួយជុំគ្រួសារឲ្យកូនស្រីពៅរបស់ខ្លួនគឺថនខេមរៈមុនរាជនីមើលទៅសាមញ្ញមែនតែសប្បាយពេញផ្ទះកាន់តែពិសេសទៀតនោះមុនរាជនីចេះស្ដាប់លោកតាលោកយាយ ឲ្យពរទៀតដល់ថ្នាក់ធ្វើឲ្យខេមរៈសេរីមុនទុកចិត្តមិនជាប់ទេក៏បានទម្លាយពាក្យបែបនេះចេញមកថាថ្ងៃខួបកំណើតបីឆ្នាំរបស់អូនរាជនីកំពុងស្ដាប់លោកតាលោកយាយឲ្យពរនិងសាធុកទទួលពរសូមឲ្យលោកតាលោកយាយមានសុខភាពល្អបរិបូរណ៍ ខ្លាញ់បែបនេះแฟนๆជាច្រើនបានចូលខមមិនថាគួរឲ្យស្រឡាញ់ម្លេះទេអូនរាជនីឆ្លាតសុខភាពល្អរៀនពូកែក្មួយចេះណាស់កូនស្រីល្អណាស់អាយដលគោរពស្រឡាញ់ពេញបេះដូងសំសួនណាស់កូនស្រីចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាឲ្យក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាឲ្យសូមបងប្អូនកុំភ្លេចជួ